អូមករងហើយតាអូខេនិយាយជួបបងប្អូនកូនក្មួយក្នុងបណ្ដាញ Facebook បាទខ្ញុំមកហឺនថ្ងៃនេះឡើងមកជួបបងប្អូនក្រៅពីគម្រោងអត់មានគម្រោងមកត្រូវជួបបងប្អូនទេក៏ប៉ុន្តែថ្ងៃមិញនេះឬក៏ព្រឹកមិញនេះបាទមានបងប្អូនជាច្រើនបានខលមកប្រាប់ខ្ញុំពីគ្រប់ទិសទីពីអូស្ត្រាលីបារាំងកាណាដាបានប្រាប់ខ្ញុំថាគេបានទទួលព័ត៌មានដ៏ពិសេសមួយគួរឲ្យមានការងឿងឆ្ងល់មកជម្រាបប្រាប់ខ្ញុំហើយខ្ញុំវាអត់មានអី connect friend នឹងជាមួយខ្ញុំវាមិនបានឃើញណាវាដល់គេប្រាប់មកខ្ញុំក៏មើលទៅអញវាទៅជារឿងអញ្ចឹងទៅទៅខ្ញុំបានដាក់ក្នុងចំឡើងមកជួបបងប្អូននេះក្នុងចំណងជើងឬ subject វានោះគឺថាសូមពិនិត្យពិចារណាគិតមុននឹងហាមាត់ថ្លែងថ្លែងនឹងគឺនិយាយស្ដីនេះអូខេហើយរឿងនេះបងប្អូនឲ្យឆ្ងល់ហីលោកតាឡើងមកដោយមិនបានប្រាប់មុនអញ្ចឹងតើលោកតាមានរឿងអីចេះរឿងនេះពិសេសណាស់បងប្អូននេះហើយខ្ញុំគិតមើលថាអ្វីដែលគេថ្លែងឡើងអ្វីដែលគេលើកឡើងយោងតាមពាក្យចរចាអារាមប៉ុន្តែគេមិនបានគិតថាពាក្យចរចាអារាមលីមីតនៃពាក្យចរចាអារាមយើងត្រូវយកមកប្រើប្រាស់ក្នុងកម្រិតណារបៀបណាបែបណាពាក្យចរចាអារាមដោយបុគ្គលដែលបានលើកឡើងយកមកនិយាយពីរឿងខ្ញុំខ្ញុំឡើងនេះមកពីតកតងក្នុងរឿងខ្ញុំមានឈ្មោះខ្ញុំនៅក្នុងដល់ភាសាពាក្យសម្ដីវោហារស័ព្ទរបស់មនុស្សបងប្អូនកូនក្មួយត្រូវប្រុងប្រយ័ត្នប្រុងប្រយ័ត្នឲ្យមែនទេភាសាសម្ដីដែលយើងនិយាយវាមានអីមានអីណាកម្លាំងឥទ្ធិពលខ្លាំងជាងបរិមាណទៅទៀតបាទសូមជម្រាបបងប្អូនណាបរិមាណធ្លាក់ដឹងមកគឺថាចិត្តឬឆ្ងាយពីខ្លួនយើងវាអាចនឹងស្លាប់អាចនឹងរស់ក៏ប៉ុន្តែភាសាកាលណាយើងនិយាយមកយើងនិយាយមិនត្រូវធ្វើឲ្យគេស្លាប់ដូចយើងប្រើពាក្យថាក្បត់ចិត្តនេះមុននឹងហាពាក្យថាក្បត់ចិត្តយើងត្រូវយល់ពីពាក្យហ្នឹងពាក្យហ្នឹងគឺថាវាមានទោសដល់ប្រហាជីវិតហើយបើយើងមិនបានសង្កេតពិនិត្យពិចារណាបានល្អល្អន់ទេហើយយើងចង្អុលទៅបុគ្គលមួយថាក្បត់ជាតិបុគ្គលនោះត្រូវបានគេយកទៅសម្លាប់ដល់យើងអត់ដឹងពេលដែលស្លាប់ហើយបើយើងដឹងថាអូខុសបាត់ខ្មែរយើងដែលបានស្លាប់ដោយគេចោទប្រកាន់ថាអំពើក្បត់ជាតិច្រើនណាស់ស្លាប់រួចអស់ហើយយើងសាកសួរគេវិញសូមបង្ហាញខ្ញុំពីមូលហេតុនេះពីសកម្មភាពដែលអាចចោទថាបុគ្គលនឹងជាជនក្បត់ជាតិត្រូវបានសម្លាប់បើក្នុងសង្គមខ្មែរយើងខ្ញុំរាប់មនុស្សទី1ដែលខ្ញុំកើតមកតាន់គឺលោកដាប់ឈួនរហូតមកដល់ព្រៀបអិនចៅបារីចៅមេធរាហោហែមកហ្នឹងអាឡូវនោះមកដល់សំរៀងស៊ីហ៎ខ្មែរយើងទូទៅមកដល់ណែណែណែស្អីអរានរិទ្ធមកដល់អដែងណែអាមោកហ៊ុនសែនឃើញទេដូច្នេះ
មុននៅពេលដែលយើងឮនឹងហើយហើយបើយើងចង់ដឹងយើងត្រឹមយើងត្រូវតែទៀមទាឲ្យគេបង្ហាញពីកត្តាដែលយើងចោតបកគលមួយមួយថាជាជនក្បត់ជាតិព្រោះភាសាវាធំណាស់ខ្លាំងណាស់ហើយឥឡូវនោះវាតាក់ទងមកដល់ខ្ញុំមកដល់ឈ្មោះខ្ញុំម៉ាក់ហឺនអូខេខ្ញុំនឹងបង្ហាញជូនបងប្អូនសូមបងប្អូនមើលហើយយើងពិចារណាទាំងអស់គ្នាណាសំទុះនេះហាក់ដូចជាមានការលាក់លៀមបិទបាំងរូបភាពបាំងមុខបាំងមាត់ក្នុងកន្លែងនិកមួយជាខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសជាទីនៅកលឹកហើយនឹងជាទីរាប់អាននៅក្នុងថ្ងៃនេះខ្ញុំបាទឮសូព័ត៌មានមួយដឹងពិតមិនពិតទេណាឮសូព័ត៌មានគេហៅថាមួយដែលជាព័ត៌មានមិនល្អសម្រាប់ប្រជាពលរដ្ឋខ្មែរយើងគឺជាព័ត៌មានមួយមិនល្អបងប្អូនព័ត៌មាននេះគឺវាមានការគេហៅថាគ្រោះថ្នាក់បើសិនណាគេធ្វើអញ្ចឹងម៉ែនេះខ្ញុំទៅក្រោបទៅគេងសំឡេងមិនសូវបានតាន់បានច្បាស់ទេបងប្អូនក្រោបទៅគេងព្រាមឬសូវមើលមិនសូវឃើញទេបងប្អូនវាមានលងឹតបន្តិចហើយត្រូវនឹងសម័យខ្លួននោះបាំងមុខបាំងមាត់ផងប៉ុន្តែខ្ញុំបើកមើលទៅពេលនេះខ្ញុំធំខ្លួនផ្សែងបារីមកពេញបន្ទប់ខ្ញុំហ្មងនេះនាំគេហៅថាបងប្អូនខ្មែរជនភៀសខ្លួននៅសុខថៃហ្នឹងទៅបោកក្របបែកនៅទន្លេសាបបោកក្របបែកហ្នឹងគឺទៅបោកក្របបែកនៅទន្លេសាបកន្លែងដែលពួកយួនរស់នៅហ្នឹងគេចង់ទៅបោកក្របបែកទៅសម្លាប់ពួកយួននៅទន្លេសាបដឹងឬមិនព្រឹកទៅបងប្អូនគេថាគេទៅបោកក្របបែកនៅទន្លេសាបហើយបោកមួយថ្ងៃមួយថ្ងៃពីរអីចឹងណាខ្ញុំមិននឹងមានមជ្ឈបាយអីនឹងបង្ហាញរូបភាពឲ្យបងប្អូនបានឃើញច្បាស់ព្រោះគាត់ធ្វើឡើងមកនេះហាក់ដូចជាមានការបិទបាំងនៅសាបមួយថ្ងៃមួយថ្ងៃពីរដើម្បីសម្លាប់យួនខ្ញុំមិនដឹងថាពិតឬមិនពិតទេបងប្អូនហើយឬសូថាមានលោកជេមសុកនឹងទៅសុកថៃលោកតាមកហឺននឹងទៅសុកថៃទៅចាំរឿងនឹងអូខេរៀបចំរឿងទៅបោកប្រប់ឯងបោកប្រប់ឯងនឹងខ្ញុំមិនដឹងថារឿងនឹងពិតមិនពិតទេបងប្អូនតែគឺសូថាតាមមកហឺនក៏ទៅសុកថៃត្រឹមត្រូវណាត្រឹមត្រូវទៅរៀបចំជំរំអូទៅរៀបចំដើម្បីបង្កើតជំរំអីណារៀបនៅឯណាចេះបង្កើតជំរំចន់ផ្ទះខ្លួនឬមកតែយ៉ាងម៉េចអីហ្នឹងអូចឹងផងហើយឥឡូវនឹងបើសិនណាទៅបោកក្របបែកនៅស្រុក
នៅនៅទន្លេសាបមកតបក្របឯងនៅទន្លេសាបគឺវាខុសខុសច្បាប់អន្តរជាតិហើយរឿងនឹងតាកតងជាមួយត្រឹមត្រូវយ៉ាងម៉េចការពុតសំសេរីទៀតបងប្អូនវាត្រឹមត្រូវហើយតាកតងជាមួយក្រុមសំសេរីហឺតែក្រុមសំសេរីគេហៅថាគេគេមានកម្រងតបក្របបែកនៅនៅទន្លេសាបឬមកកន្លែងណាដែលមានមានយួនហ្នឹងគឺគេតបក្របបែកឲ្យងាប់យួនទៅសម្លាប់យួនគឺអ្នកណាទៅសំសារីហ្នឹងនៅឯណាប៉ុន្តែมันដឹងរឿងនេះពិតมันពិតទេខ្ញុំមិនតាន់ដឹងទេប្រាប់នៅលឺសូគេនិយាយគេហៅថានិយាយក្នុងក្របហ៎គេនិយាយប្រាប់គ្នាអញ្ចឹងនិយាយពីមួយអញ្ចឹងណាអូខេក៏ប៉ុន្តែបើសិនណារឿងហ្នឹងវាវាក៏កើតជារឿងពិតមែនតើប្រហែលជាសមាជិកក៏ដូចជាប្រហែលជា UN ណា UN គេនឹងចាប់នេះអានេះអន្តរជាតិគេនឹងចាប់មកគេនឹងចាប់ជនណាដែលប្រព្រឹត្តអំពើរឿងហ្នឹងជនណាដែលប្រព្រឹត្តអំពើរឿងហ្នឹងនិយាយនេះដូចជន់កែងឯងទៀតហ៎គេនឹងចាប់ទាំងអស់នេះដូចអត់បានគិតទេជាពាក្យចាចាអារាមក៏ដូចចុះគេខុសច្បាប់អន្តរជាតិហើយវាបន្ទុយជាមួយនឹងច្បាប់លទ្ធិប្រជាធិបតេយ្យបន្ទុយជាមួយនឹងគោលការណ៍របស់គណៈបក្សសង្គ្រោះជាតិរឿងនឹងអត់មានប៉ះពាល់អីដល់គណៈបក្សសង្គ្រោះជាតិទេណាបងប្អូនអត់មានប៉ះពាល់អត់មានប៉ះពាល់អីដល់គណៈបក្សសង្គ្រោះជាតិទេរឿងនឹងគឺជារឿងរបស់លោកសំសេរីជាមួយនឹងលោកជីមសុកហើយនឹងជាមួយនឹងតាមកហឺនអរនេះខ្ញុំស្ដាប់ពីសូដំណឹងលវើយទេវាមិនតាន់ជារឿងពិតទេក៏តែពីសូទៅតាមកហឺនក៏ទៅប្រទេសថៃខែក្រោយនេះឯងអូខេនេះទៅចឹងមែននេះត្រឹមត្រូវខ្ញុំបានប្រកាសឲ្យតែបាទកើតជំរំជន់ពីអូខេប៉ណ្ណឹងចោះបាទប៉ណ្ណឹងចោះវែងទុកពេលឲ្យខ្ញុំពន្យល់បងប្អូននៅក្នុងបណ្ដាញ Facebook នោះឲ្យបានយល់ខ្ញុំសូមបញ្ចប់ clip ប៉ណ្ណឹងចោះហើយបើសិនជាបងប្អូនចង់ស្ដាប់ clip នឹងឲ្យចប់ដើរពីដើមដល់ចប់អូខេបងប្អូនអញ្ជើញចូលទៅក្នុងអាដែង account របស់គាត់ទៅណា account គាត់នោះមើលឈ្មោះអីខ្ញុំមិនដែលស្គាល់ដែរប៉ណ្ណឹងធ្លាប់ឃើញខ្ញុំធ្លាប់ឃើញនៅក្នុងបណ្ដាញ Facebook ញឹកញាប់ណាជួងកាលខ្ញុំឃើញគាត់និយាយ live ក្នុង LAN ក្នុងអីហ្នឹងក៏មានដែរខ្មែរស្នេហាជាតិណាខ្មែរស្នេហាជាតិ Boss Live Monday at 4 18 PM អូខេអូខេប៉ណ្ណឹងចុះបាទអូខេបងប្អូនស្ដាប់ឮទាំងអស់គ្នាហើយអ្វីដែលគាត់និយាយមិញនេះខ្ញុំក៏អរគុណបងប្អូនប្រុសច្រើនដែរដែលបានជួយរំលឹកខ្ញុំហើយបានជួយបង្ហាញខ្ញុំពីច្បាប់បើធ្វើអញ្ចឹងទៅច្បាប់ UN ច្បាប់ស្អីគេនឹងចាប់ព្រោះរឿងនេះវាប្រឆាំងនឹងអីអូខេអញ្ចឹងហើយបានខ្ញុំដាក់ចំណងជើងថាបានសង្កេតពិនិត្យគិតបានច្បាស់លាស់ហើយមុននឹងចេញប្រកាសឃោសនាបំភ្លឺបង្ហាញពិភពលោកនេះបាទ
ខ្ញុំចង់ឲ្យក្មួយឲ្យប្អូនសិក្សាម្ដងទៀតរៀនសាយថ្មីហើយជាពិសេសមើលខ្ញុំចង់និយាយថាម៉េចចង់ស្រាវជ្រាវស្គាល់ម៉ាក់ហ៊ុនឲ្យច្បាស់សិនស្គាល់ម៉ាក់ហ៊ុនឲ្យច្បាស់សិនថាតើម៉ាក់ហ៊ុនជានរណាក្នុងជីវិតរបស់ម៉ាក់ហ៊ុនម៉ាក់ហ៊ុនបានធ្វើអីខ្លះអានឹងចាំប្អូនចេញមកហើយចេញមកលាលាអាកសែងពីក្បាលបើកភ្លើងឲ្យភ្លឺមកជំរាបសួរអ្នកអដែងណែដែលដែលមកទស្សនាការ live របស់ប្អូនជក់បារីនឹងឲ្យឆ្អែតទៅបើខានមិនបានមានមធ្យោបាយមកណែនាំខ្ញុំប៉ុន្តែមិនទាន់បានណែនាំខ្លួនឯងទេយល់ពីច្បាប់របស់ជាតិនិងអន្តរជាតិរហូតដល់យល់ដល់ច្បាប់អង្គការសហប្រជាជាតិដែលខ្ញុំបានជាសមាជិកជាបុគ្គលិករបស់មន្ត្រីម្នាក់នៅក្នុងអង្គការសហប្រជាជាតិអស់រយៈពេល11ឆ្នាំបានន័យថាគាត់អត់ទាន់សិក្សាបានច្បាស់លាស់នេះជំនឿខ្មែរដែលធ្លាក់រហូតមកដល់ថ្ងៃនេះដោយសារខ្មែរនៅច្រើនណាស់មួយចំនួនធំមានក្មួយនេះមួយដែរដែលគាត់យករឿងពាក្យចចាមអារាមបានលឺហើយមិនព្រមសិក្សាស្រាវជ្រាវតើពាក្យចចាមអារាមហ្នឹងវាពិតទេវាគួរឲ្យយើងយកមកផ្សព្វផ្សាយចឹងបានទេស្គាល់ម៉ាក់ហឺននឹងច្បាស់នៅស្គាល់ James Sock នឹងច្បាស់នៅហើយស្អីលោកណាមួយទៀតមិញតែគាត់លើកឡើងមិញខ្ញុំទំលឺហ្នឹងស្អីសំសេរីសំសេរីអើលោកសំរាំងស៊ីមិនចឹងហ៎អូសំសេរីសំសេរីមិញសំសេរីចឹងហ៎ខ្ញុំមិនដែរស្គាល់នឹងនៅណាទេនេះដូច្នេះអ្វីដែលគាត់និយាយមកហើយគាត់យកពាក្យមួយម៉ាត់វិញគាត់ឮតាមគេថាវាជាពាក្យចចាមអារ៉ាមបើយើងនិយាយពីនយោបាយបើយើងនិយាយពីលបែងលបិចនៃលបែងបើខ្ញុំយករឿងលបែងយកមកកំភែប្រៀបផ្ទឹមនឹងអ្វីគាត់និយាយបើទៅលបែងអុកនេះលេងក្នុងកលាទី4បងប្អូនកលាទី4នេះបងប្អូនអ្នកលេងអុកខ្ញុំនិយាយទៅគាត់យល់អ្នកចេះលេងអុកគេវាយគេនិយាយបែបមិនចេះប៉ិនវាមានន័យបែបមិនចោះគេនិយាយលៀងមកវិញមិនមែនជាកិច្ចការរបស់គណៈបកសង្គ្រោះជាតិទេប៉ុន្តែគេនិយាយដើម្បីបំផ្លាញគណៈបកសង្គ្រោះជាតិមិនបានខ្ញុំនិយាយអញ្ចឹងត្រឹមត្រូវគាត់បានសិក្សាច្បាស់លាស់ថាខ្ញុំនឹងចុះទៅស្រុកថៃខ្ញុំនឹងចុះទៅតាមការសន្យារបស់ខ្ញុំជាមួយនឹងបងប្អូនមួយចំនួនដែលបានផ្ញើលុយកាក់តាមរយៈខ្ញុំឲ្យទៅចែកចាយដល់អ្នករងគ្រោះមែនអ្នកដែលបានភៀសខ្លួនចេញពីស្រុកខ្មែរមករស់នៅស្រុកថៃជនទាំងនោះបងប្អូនទាំងអស់គ្នាជាខ្មែរនៅក្នុងពិភពលោកនេះបានដឹងរឿងដឹងឮទាំងអស់គ្នាមេឃុំមេភូមិប្រឹក្សាឃុំប្រឹក្សាភូមិហោហាយទាំងអស់វាមានដល់ទៅ5,700អ្នកដែលត្រូវបានគេដកតំណែងចេញពីងារក្នុងឋានៈរបស់គាត់បម្រើប្រជាពលរដ្ឋនោះប្រជាពលរដ្ឋបោះឆ្នោតឲ្យនោះដូច្នេះគាត់គិតថាទៅមុខទៀតទៅតើគាត់នឹងជួបប្រទេសអីទៀតបើគណៈបករបស់គាត់គេរំលាយខ្លួនគាត់ក៏គេដកពីតំណែងដូច្នេះមិនដឹងមានអីទៀតទេព្រោះរយៈកាលកន្លងមកពី2000ពី1900
94មកយើងឃើញស្ថានភាពនយោបាយហ្នឹងវាអត់មានលំនឹងវាប៉ែប៉ាល់វាក្លាប់កាប់ផ្ញាម្ដងល្អម្ដងអាក្រក់ម្ដងសម្ដងខ្មៅនេះមកដល់ថ្មីថ្មីនេះរយៈកាល3 4 5ឆ្នាំកន្លងនេះយើងមើលឃើញតឡាកាក៏តឡាកាទៅរដ្ឋភិបាលរដ្ឋភិបាលទៅសភាតំណាងរាស្ត្រឯណាឯនេះក៏វាកើតជាស្ថាប័នប៉ុន្តែក្រោមការគ្រប់គ្រងរបស់បុគ្គលតែម្នាក់គត់នេះជាការព្រួយបារម្ភរបស់ខ្ញុំរបស់បងប្អូនខ្មែរគ្រប់គ្រប់រូបដែលអត់មានជំនឿអត់មានទំនុកទុកចិត្តទេដូច្នេះគាត់ព្រួយបារម្ភគាត់រត់មកគាត់រត់មកគាត់សង្ឃឹមអីសង្ឃឹមលើបងប្អូនខ្មែរយើងដែលនៅក្រៅប្រទេសនេះឯងជាការពិតនៅព្រឹត្តិការណ៍អស់នេះខ្ញុំបានធ្វើការអំពាវនាវឲ្យបងប្អូនសូមមេត្តាជួយគាត់ផងតាមលទ្ធភាពដែលបងប្អូនអាចជួយបានប៉ុន្តែខ្ញុំមិនបានប្រកាសថាឲ្យជួយតាមរយៈខ្ញុំមកទេផ្ទុយទៅវិញក្នុងដំណើរខ្ញុំដែលគេបានជួយខ្ញុំវាទៅជាអ្នកទាំងនោះផ្ញើលុយមកតាមរយៈខ្ញុំខ្ញុំបានទទួលខ្ញុំប្រកែកមិនកើតព្រោះខ្ញុំជាអ្នកប្រកបប្រកាសឲ្យគេបរិច្ចាគហើយឥឡូវគេបរិច្ចាគប៉ុន្តែមិនដឹងទៅតាមណាទេអញ្ចឹងសូមលោកអ៊ំជួយរំលឹកបាយយកទៅផងខ្ញុំអាណិតរសោបងប្អូនខ្មែរទាំងអស់ហ្នឹងដែលគាត់ភៀសខ្លួនមកហើយចោលប្រពន្ធចោលកូនរស់នៅមិនដឹងយ៉ាងណាយ៉ាងណីទេនេះដូច្នេះខ្ញុំមិនអាចតបសែបបានខ្ញុំទទួលទូលឲ្យខ្ញុំប្រកាសថាខ្ញុំចុះទៅខ្ញុំចុះទៅក្នុងនាមជាមនុស្សធម៌មិនមែនជាគោលការណ៍របស់គណៈបក្សសង្គ្រោះជាតិនេះនេះជាគោលការណ៍មនុស្សធម៌ក្នុងនាមយើងជាខ្មែរជួយខ្មែរទោះបីខ្មែរនោះក្នុងប្រភេទណាក៏ដោយចុះបំរើនយោបាយនិន្នាការបែបណាក៏ដោយចុះប៉ុន្តែនៅពេលដែលមកដល់ស្រុកគេគ្មានជំរកគ្មានចំណីអាហារយើងមានមធ្យោបាយក្នុងកម្រិតណាយើងជួយតាមលទ្ធភាពដែលយើងអាចជួយបានដូច្នេះខ្ញុំស្ម័គ្រចិត្តចុះទៅព្រោះខ្ញុំមានពេលវេលាគ្រប់គ្រាន់ក្នុងការធ្វើដំណើរទៅមករីឯបងប្អូនធ្វើវិភាគទានមកខ្ញុំតាមរយៈខ្ញុំខ្ញុំគិតថាគាត់គ្មានមធ្យោបាយទេព្រោះម្នាក់ម្នាក់នៅធ្វើការឲ្យគេដើម្បីចិញ្ចឹមប្រពន្ធកូនមើលផ្ទះមើលសម្បែងដូច្នេះខ្ញុំត្រូវស្ម័គ្រចិត្តក្នុងនាមជាខ្មែរខ្ញុំម្នាក់ក្រោយពីខ្ញុំចំណាយពេល25ឆ្នាំដេកព្រៃខ្ញុំឆ្នៃខ្ញុំចំណាយពេល11ឆ្នាំចូលបម្រើក្នុងអង្គការសហជីវជាតិមានទាំងឯកសារសញ្ញាបត្រចំណូលគូរកន្លែងដាក់បានទេឥឡូវគាត់យកពីច្បាប់អស់ហ្នឹងយកមកណែនាំខ្ញុំមករំលឹកខ្ញុំមកពន្យល់ខ្ញុំបាទសូមអរគុណក្មួយបាទប៉ុន្តែខ្ញុំសូមណែនាំក្មួយសិនខ្ញុំសូមណែនាំក្មួយឈប់ជក់ទៅបារីហើយបារីនេះគេណែនាំមកតាំងពីខ្ញុំកើតដឹងក្តីមកគ្រប់វិជ្ជាបណ្ឌិតទាំងអស់គេបានហាម5រដ្ឋវិបាលក៏បានកាត់បន្ថយដែរមានបញ្ញត្តិគ្រប់កន្លែងនេះការជក់បារីមិនល្អទេបាទប្អូនឬក្មួយអាចឈប់បានឈប់ទៅណាកែខ្លួនឯងឲ្យបានសិនចាំយើងមកកែអ្នកដទៃសូមឲ្យប្អូនជ្រាបអញ្ចេះណាហើយកុំយកពាក្យចចាមអារាមយកមកដាក់ដើម្បីកាលាអុកទី1យើងនិយាយចេះទៅលូតទៅកាលាទី2យើងនិយាយចេះទៅកាលាទី3យើងនិយាយចុះមកកាលាទី4យើងនិយាយថាពាក្យចចាមអារាមអូខេនេះការយល់ឃើញរបស់ខ្ញុំហើយអ្វីដែលខ្ញុំឡើងមកនេះខ្ញុំភ័យព្រួយបងប្អូនដែលចូលមកមើល live របស់ខ្ញុំ live របស់គាត់ live របស់អ្នករតីបងប្អូនដែលចូលមកមើល live របស់ខ្ញុំសូមជម្រាបថាខ្ញុំអត់មានអញ្ជើញទេបាទខ្ញុំអត់មានអញ្ជើញបងប្អូនទេវាគ្មានប្រយោជន៍អីសម្រាប់ខ្ញុំទេ
ហើយខ្ញុំធ្វើអីទាំងអស់ហ្នឹងក៏មិនមែនជាប្រយោជន៍ខ្ញុំណាអ្វីដែលខ្ញុំត្រូវធ្វើសម្រាប់ខ្លួនខ្ញុំទៅមុខនេះបើសិនជាខ្ញុំមានពេលគ្រប់គ្រាន់ខួរក្បាលខ្ញុំស្រឡះខ្ញុំត្រូវធ្វើបាយទៅវត្តរកធររកអារកសិលរកទៀនប្រាប់កូនចៅរកដីមកដុំនិងរកក្តារមកឈូសឲ្យខ្ញុំខ្ញុំបានរំលឹកកូនខ្ញុំច្រើនដងបើឯងគម្រោងចំណាយប្រាក់ឧទាហរណ៍ថា 50,000 ទាំងដីទាំងមកឈូសទាំងការចំណាយទៅលើភ្ញៀវពន្លឺច្បាប់ទម្លាប់ហែខ្ញុំពីផ្ទះយករកប់យ៉ាងណាយ៉ាងណា 50,000 សុំចំណាយថា 40,000 បានឲ្យប៉ា 10,000 មកឲ្យប៉ា 10,000 មកមុននឹងងាប់ប៉ាយកទៅធ្វើបន់នេះនិយាយត្រង់បងប្អូននេះបើសិនជាអវ័យអវ័យនឹងវាគេហៅថា go smooth វាអត់មានរឿងអីតាក់ទងក្នុងសង្គមខ្មែរដែលខ្ញុំអាចរំងាប់អារម្មណ៍ខ្ញុំបានខ្ញុំអាចបិទភ្នែកខ្ញុំបានខ្ញុំអាចខ្ទប់ទេជខ្ញុំមិនលឺអីចឹងទៅឧទាហរណ៍មកខ្ញុំត្រូវទៅវត្តមិនត្រូវមកយកពេលខ្ញុំមកចំណាយក្នុងរឿងទៀតតទៀតទេខ្ញុំបានប្រកាសឲ្យប្រកាសទៀតព្រោះល្មមគ្រប់គ្រាន់សម្រាប់ខ្ញុំហើយក៏ប៉ុន្តែភ័យព្រួយណាស់អវ័យដែលឆ្លងកាត់មកប្រមាណឆ្នាំនេះមកដល់ពេលនេះយើងមើលឃើញថាអា Facebook កើតមកនេះយោងតាមគណៈបកសង្គ្រោះជាតិដែលយើងទាំងអស់គ្នានាំគ្នាគ្រប់គ្រងគណៈបកសង្គ្រោះជាតិក៏ដឹងយើងទាំងអស់គ្នាក៏ដឹងប្រធានគណៈបកសង្គ្រោះជាតិទាំងពីរពីលោកសំរងស៊ីមកលោកកឹមសុខាមន្ត្រីផ្សេងទៀតក៏ដឹងបានន័យថាក្នុងជួរមន្ត្រីរបស់គណៈបកសង្គ្រោះជាតិក៏មានពួកគណៈបកប្រជាជនមកបង្កប់ខ្លួនធ្វើជាតំណាងរាស្ត្រនៅក្នុងហ្នឹងនេះអមមានដូច្នេះអ្វីដែលនិយាយនេះបានន័យថាជាការគំរាមជាការកំឡាចក្នុងការទប់ស្កាត់នៅអ្វីដែលទង្វើរបស់ម៉ាក់ហឺនដែលម៉ាក់ហឺនមានគម្រោងថានឹងទៅជួបបងប្អូនរងគ្រោះទាំងនោះឲ្យរស់រានមានជីវិតរស់នៅឲ្យបានឲ្យមានសង្ឃឹមមានកម្លាំងមាំមួនហើយនឹងធ្វើការរើបំរាស់តរទៀតយកប្រទេសយើងដែលយួនវិលេបនៅតែមកកើតទៀតផុតហើយនេះនេះជារឿងព្រួយបារម្ភរបស់ខ្ញុំអញ្ចឹងអ្វីដែលខ្ញុំធ្វើនេះបានន័យថាជារឿងមិនថាជាឆ្អឹងជាអង្គដ៏ធំមួយស្ទះបំពង់កគេហ่ะគុំអវ័យដែលជាគម្រោងរបស់គេវាពិបាកវាពិបាកនឹងទៅមុខដោយរលូនខ្ញុំជាបុគ្គលម្នាក់ធ្វើឲ្យតឹងផ្លូវគេខុសពីគោលបំណងគេដែលគេចង់បានដែលគេចង់ណែណែណែលេបត្របាក់ប្រទេសជាតិរបស់យើងហ្នឹងប៉ុន្តែគេមិននិយាយចំយ៉ាងម៉េចគេនិយាយថាវាជាពាក្យចរចាមអារាមហេឬពីគេឬពីឯងដើម្បីឲ្យយុទ្ធធរហើយវាត្រឹមត្រូវសំរុំបើយើងឮពីគេហើយទុកមិនបានទេយើងក៏ទៅនិយាយប្រាប់អ្នកដទៃមួយទៀតដោយមនុស្សបកគលម្នាក់មកនិយាយប្រាប់យើងម្នាក់យ៉ាងដែរពីមួយទៅមួយនេះយើងចេញមកពីមួយទៅ50លានពិភពលោកហើយបានយើងលុបមកវិញថាជាពាក្យចចាមអារាមនេះវាចូលកាលាអុកដែលខ្ញុំនិយាយមិញហ្នឹងគេដើរពីកាលាទី1
ទៅកាលាទី2ទៅកាលាទី3ដល់កាលាទី4គេលៀងវិញខ្វោហើយមនុស្សនេះយូរមកហើយដៀលប្រមាថស្កាពៀនហ៊ុនសែនយ៉ាងម៉េចយ៉ាងម៉េចនេះណាមានមានពេលខ្លះនិយាយក្នុងឡានក៏មានខ្ញុំស្រក់ឃើញប៉ុន្តែខ្ញុំមិនចាប់អារម្មណ៍គេធ្វើទៅរឿងសរឿងខ្មៅរឿងល្អរឿងអាក្រក់សម័យខ្លួនបានដឹងខ្លួនយើងមិនអាចវាស់ចិត្តមនុស្សបានទេប៉ុន្តែយើងអាចអង្កេតពិនិត្យតាមដានយកមកដាក់លើតុកហើយយើងធ្វើការពិចារណាដោយខ្លួនយើងឧទាហរណ៍ដូចខ្ញុំមកហើញអញ្ចឹងបងប្អូនក៏មានជំនឿមកលើខ្ញុំ 100% បងប្អូនមិនអាចវាស់ចិត្តខ្ញុំបានទេប៉ុន្តែបងប្អូនអាចអនុម័តបានតាមខ្ញុំតាមខ្ញុំមិនតាមខ្ញុំសិក្សាពីបុគ្គលមកហើននឹងសិនកើតមកពីត្រង់ណាបានធ្វើអីខ្លះក្នុងសង្គមជាតិនេះអ្វីដែលគាត់ងើបឡើងមកភាសាដែលគាត់និយាយសកម្មភាពដែលគាត់ធ្វើតើគួរឲ្យសម្រាប់ថាគាត់ជាណាបើសម្រាប់ថាខ្ញុំជាអីជាអាយ៉ងយួនយេជាសិទ្ធិរបស់បងប្អូនហេខ្ញុំមិនខ្វល់ទេនេះហើយបើថាអូខ្ញុំនេះជាអ្នកស្នេហាជាតិមែនហើយនេះការតស៊ូរបស់គាត់វ័យចំណាស់នេះគាត់អប់រំយើងគាត់ណែនាំយើងមានចំនួនសពបែបយ៉ាងរវាងគ្នាគ្នាគាត់បានចំណាយពេលវេលារបស់គាត់មកបងរួមបងរួមនេះជារឿងមួយផ្សេងទៀតបងប្អូនសម្រាប់ទៅវាជាសិទ្ធិរបស់បងប្អូនយើងមករស់នៅក្នុងដីមួយដែលគេផ្ដល់សិទ្ធិឲ្យពេញបរិបរហើយដោយប្អូននឹងអញ្ចឹងគាត់មានសិទ្ធិក្នុងការនិយាយចុះប៉ុន្តែនិយាយសម្រាប់ខ្លួនឯងនេះអានេះសម្រាប់ខ្ញុំពិចារណាមើលទៅព្រោះវាជារឿងស្អីមិញគាត់គាត់និយាយណារឿងលឺពីពាក្យមួយពាក្យចចាមអារាមបាទពីពាក្យចចាមអារាមចំណុចមួយដែលគាត់យកបានត្រឹមត្រូវហ្នឹងប៉ុន្តែគាត់ប្រវែទៅវិញយកបានថាខ្ញុំនឹងចោះទៅស្រុកថៃយកប្រកាសដែលបងប្អូនផ្ញើតាមខ្ញុំហ្នឹងហើយអាប្រាក់ដែលយកទៅ2060ហើយដើម្បីយកប្រាក់ហ្នឹងទៅខ្ញុំត្រូវចំណាយ3000ពីលើពីកប៉ៅមកហើយអ្នកឯនោះទទួលបានតែ2060ទេប៉ុន្តែធ្វើម៉េចបើរឿងជាតិទៅហើយនេះយើងជាអ្នកឈឺចាប់មួយដែរដូច្នេះអូខេនៅលះបងគាត់ជួយតាមសមត្ថភាពរបស់គាត់រីឯយើងក៏យើងធ្វើតាមសមត្ថភាពរបស់យើងដែរបើយើងធ្វើបានហើយមកយើងធ្វើគាត់ reference ពីអានឹងយោងតាមអ្វីដែលខ្ញុំទៅស្រុកថៃវាទៅជាបំវាយយកពាក្យចាមអារាមមកថាខ្ញុំអីទៅបោកក្របបែកនៅទន្លេសាបហីខ្ញុំអត់ទទួលទាននេះត្រីបងប្អូនខ្ញុំនិយាយត្រង់ទន្លេសាបសម្បូរត្រីប៉ុន្តែជីវិតຫມាក់ហឺនមួយជាតិនេះសួយក្រុមគ្រួសារអ្នកស្គាល់ខ្ញុំចោះខ្ញុំអត់ទទួលមិនមែនថាមិនទទួលទានត្រីទេទទួលទានប៉ុន្តិចណាស់បាទខ្ញុំសង្កេតថា 5% ចុះជាតិត្រីដែលចូលក្នុងខ្លួនខ្ញុំចិញ្ចឹមសរីរាង្គខ្ញុំបាទតិចណាស់រឿងដែលទទួលទានត្រីច្រើនកាលពីខ្ញុំក្មេងៗនៅក្នុងស្រុកខ្មែរនៅពេលដែលខ្ញុំមករស់នៅក្នុងឋានៈជាសមាជិកម្នាក់នៅក្នុងអង្គការបម្រើអង្គការសហវិជាតិគ្រប់គ្រងជនភៀសខ្លួនតាមបណ្ដោយព្រំដែនខ្មែរថៃឧទាហរណ៍ណា11ឆ្នាំខ្ញុំមានត្រីខ្លះមានសាច់ខ្លះហ្នឹងទៅប៉ុន្តែ24 5ឆ្នាំកន្លងមកដែលខ្ញុំមកដល់នេះគឺខ្ញុំមិនដែលទៀមទាឲ្យក្រុមគ្រួសារខ្ញុំយាយខ្ញុំទៅស្លត្រីឲ្យខ្ញុំអត់មានទេណានិយាយត្រង់មកដោយសារតែខ្ញុំបានឆ្លាក់ឆ្អឹងត្រីម្ដងណាឆ្លាក់យូរយូរឆ្នាំមក
ថៃបិទទៅយកឆ្អឹងបានមកហើយប៉ុន្តែវានៅមានអារបួសកំពុងកលេបទឹកមាត់ក៏ឈឺងាកកក៏ឈឺយ៉ាងមកខ្ញុំស្អប់រហូតបាទអូខេអញ្ចឹងសួរថាដែលខ្ញុំទៅបោកអីមានគម្រោងទៅបោកក្របបែកនៅទន្លេសាបអីសម្រាប់យួនហេខ្ញុំនិយាយត្រង់ទន្លេសាបខ្ញុំស្គាល់អត់ច្បាស់ទេប៉ុន្តែខ្ញុំដឹងថាទន្លេសាបវាមកជួពីកំពង់ឆ្នាំងមកដល់បាត់ដំបងពោធិ៍សាត់ហ្នឹងគឺទន្លេសាបឯងម្ដងអស់ហ្នឹងតែខ្ញុំមិនដែលបានចូលទេហើយខ្ញុំក៏មិនដែលចូលទៅមើលឃើញហ្នឹងមានយួននោះនៅហ្នឹងអាណាយួនណាខ្មែរខ្ញុំមិនដែលបានចាប់អារម្មណ៍រឿងហ្នឹងទេបាទហើយបើសិនជាអ្នកណាមួយហ៊ានសម្រេចចិត្តធ្វើដល់អញ្ចឹងនេះសូមកុំសម្លាប់អ្នកអស់ហ្នឹងណាគ្នាជាមនុស្សថាបិទតែមានជនជាតិខុសពីយើងមែនប៉ុន្តែអ្នកអស់ហ្នឹងជាមនុស្សដែរច្បាប់មានបើអ្នកនោះចូលមករស់នៅវខុសច្បាប់អូខេយើងយកច្បាប់យកមកប្រើនេះនេះរីឯអ្នកមានទោសលើសពីអ្នកអស់ហ្នឹងទៅទៀតយើងនិយាយពីរដ្ឋាភិបាលវិញដែលស៊ីប្រាក់ខែជាតិទទួលបន្ទុកធ្វើការងារគ្រប់គ្រងក្នុងករណីជនដែលចូលមករស់ក្នុងស្រុកយើងនេះជនបែបណាតើដែលអនុញ្ញាតឲ្យចូលមកវាមានច្បាប់មានទម្លាប់របស់វាដូចដែលយើងមករស់នៅស្រុកគេអញ្ចឹងឃើញទេអ្នកអស់នោះទេដែលកំហុសយ៉ាងណាមិញដូចដែលណែអាមោកស្ដីបន្ទោសទៅប្រជាពលរដ្ឋខ្មែរបើដឹងថាបលែនឹងវាជាបលែគីមីបើកុំទិញទៅថៃហេគ្នាមិញដឹងថារបស់នឹងគីមីឬមិនគីមីញ៉ារមួយថ្ងៃសម្រាប់រស់មួយថ្ងៃអាឌីតិចទ័រយកទៅពិនិត្យបលែឲ្យដឹងថាមានគីមីឬមានគីមីມັນនឹងមានតម្លៃប៉ុន្មានទៅអាហ្នឹងមួយទៅពីរចំណេះវិជាធ្វើយ៉ាងណាដើម្បីប្រើអារបស់ហ្នឹងឲ្យដឹងហ៎គេអត់ដឹងហើយបើសិនជាអញ្ចឹងអត់ដែរចាំបាច់បង្កើតអាក្រសួងចំណីអាហារហ្នឹងទេណាអា food department ហ្នឹងអូវស៊ីប្រាក់ខែដេកអោប្រពន្ធវាអញ្ចឹងទៅតគ្នាទាំងយប់ទាំងថ្ងៃអញ្ចឹងទៅកុំទៅមើលអ្វីដែលចូលមកក្នុងស្រុកចំណីអាហារសពបែបយ៉ាងអាអន្តរប្រវេសមនុស្សដើរចូលមកជិះម៉ូតូចូលមកជិះយន្តហោះចូលមកកុំខ្វល់អាណាមកពីណាមកទៅអញ្ចឹងទៅហីអ្នកដែលមានកំហុសគឺរដ្ឋាភិបាលអាត្រង់នឹងឯងបានជាខ្ញុំគ្រប់ត្រខ្ញុំជួយគណៈបកសង្គ្រោះជាតិបដូររដ្ឋាភិបាលនឹងចេញវាមិនមែនជាកំហុសដែលមនុស្សដែលចូលមកហើយក៏មិនមែនជាកំហុសយើងគ្រប់គ្នាទេពលរដ្ឋទេគឺកំហុសរដ្ឋាភិបាលដែលស៊ីប្រាក់ខែយើងដែលយើងបោះឆ្នោតឲ្យយើងសង្ឃឹមថាអ្នកអស់នោះវាចេះវាដឹងតែតាមការពិតពួកអ្នកអស់នេះសោះពួកអាចជុះទៅពួកអាចជុះហើយពួកអាចជុះដើម្បីរក្សាអំណាចវាប្រើមនុស្សមកគ្រប់ទីកន្លែងគ្រប់ទីកន្លែងបើគ្រាន់តែមកហឺនចេញសកម្មភាពបែបនេះឡើងក្នុង Facebook ដែលមានបងប្អូនគាំទ្ររាប់ម៉ឺនវាទៅជានាំគ្នាក្តៅក្រហាយក្តៅក្រហាយសម្បើមណាសួរថាអ្នកដែលគាំទ្រចូលមើល comment whatever ក្នុង page របស់ម៉ាក់ហឺនម៉ាក់ហឺនបានអីបានអីមកម៉ាក់ហឺនអស់លោកគ្រប់គ្នាដែលធ្វើនោះសួរថាបានអីក្នុងបណ្ដាញ Facebook ដែលបងប្អូនមកកោកកោគ្រប់គ្នាហ្នឹងបើឃើញថាខ្ញុំធ្វើនេះប្រកាសជាមានអីខាងយួនវាផ្ដល់មកឲ្យខ្ញុំខាងហ៊ុនសែនវាផ្ដល់មកឲ្យខ្ញុំយេបង្ហាញមកមើលបង្ហាញមកប៉ុន្តែបងប្អូនភ្លេចអាខ្មាំងនៅក្បែរឃ្លៀក
នៅទីក្រុងឡងបិចប្រហែលឆ្នាំមុននៅកាណាដាប្រហែលឆ្នាំមុនដែលហ៊ុនម៉ាណែតកូនណែណែហ៊ុនសែនមកនោះមានរឿងអីកើតឡើងអាណានាំមកពួកអស់ហងតោណាមិនក៏អស់លោកគ្រូគ្នាមិនយកមកនិយាយនៅកាណាដាណោះបងស្រីណាមួយដេញចេញពីវត្តទៀតណោះហើយអាណានាំទៅស្មានហ៊ុនម៉ាណែតស្គាល់វត្តណោះអានេះជាការពិតដែលយើងត្រូវយកមកនិយាយមិនក៏និយាយពីរឿងម៉ក់ហឺននិយាយពីជេមសុកនិយាយពីណាទៀតមិញស្អីណាមួយស្អីសំភ្លេចទៀតសំសារីសំសំសេសេរីសំសេរីខ្ញុំនឹងសំសេរីនៅណាទេអូខេគាត់និយាយនិយាយទៅពូវាជាការរៀបចំដើម្បីទុកផ្អាកផ្ដាច់គម្រោងរបស់ខ្ញុំដំណើររបស់ខ្ញុំដែលខ្ញុំចោះទៅនាំប្រកាសយកទៅជួយបងប្អូនដែលវេទនានោះហើយគាត់បដៅខ្ញុំណែនាំខ្ញុំរំលឹកខ្ញុំពីរឿងច្បាប់ណាខ្ញុំជឿថាខ្ញុំជាពលរដ្ឋម្នាក់មានអត្តសញ្ញាណបានខ្ញុំគ្រប់គ្រាន់អ្វីដែលខ្ញុំចុះទៅធ្វើអីមួយបានន័យថាមុននឹងចោទប្រកាន់ខ្ញុំវាត្រូវមានភស្តុតាងណាបើមកឆែកខ្ញុំឃើញតែប៉ាសពតឃើញតែលុយដែលខ្ញុំយកទៅចែកឲ្យជនរងគ្រោះទេអូខេខ្ញុំជាតំណាងនៃអង្គការមនុស្សធម៌មួយអញ្ចឹងវាមិនតាន់កើតជារូបរាងស្ថាប័ននេះប៉ុន្តែក្នុងចំណោមបងប្អូនដែលមានផុសតាំងខ្ញុំបានប្រកាសក្នុង Facebook ខ្ញុំហើយបងប្អូនណាខ្លះដែលបានផ្ញើតាមរយៈខ្ញុំមកឯណាទៅច្បាប់មកចោទខ្ញុំថាខ្ញុំមានគម្រោងទៅបោកគ្រាប់បែកឯណាណីនេះនិយាយមកបើមានគំនិតថាកាត់បន្ថយល្បឿននៃនយោបាយរបស់គណៈបកសង្គ្រោះជាតិក្នុងការប្រមូលមនុស្សឲ្យមករួមកម្លាំងជាមួយគណៈបកសង្គ្រោះជាតិទៅថ្ងៃអនាគតក្នុងករណីផ្លាស់ប្ដូររបបសភានឹងចេញទី1នេះវាមានន័យទៅអញ្ចឹងអានេះវាការយល់ឃើញរបស់ខ្ញុំពូវាអត់មានស្អីមួយច្បាស់លាស់និយាយមកឲ្យទាញឯកសារឲ្យច្បាស់លាស់មកមិនទាន់បានសិក្សាថាខ្ញុំមកហឺនជានរណាជេមសុកជានរណារស់នៅឯណាធ្វើអីខ្លះរស់ស៊ីអីមករស់នៅ24ឆ្នាំហើយហេតុ24 25ឆ្នាំម្នាក់ម្នាក់បើជេមសុកវិញដូច30 40ឆ្នាំហើយមកមុនខ្ញុំយូរណាស់តើគេបានធ្វើសកម្មភាពអីខ្លះគណៈបកសង្គ្រោះជាតិនៅតែជាគណៈបកសង្គ្រោះជាតិយើងនាំគ្នាហែហោមយើងនាំគ្នាជួយទំនុកបំរុងរីរមជ្ឈបាយតាមតែអ្វីដែលយើងអាចធ្វើបានក្នុងការផ្លាស់ប្ដូរគណៈបកប្រជាជនដឹកនាំប្រទេសនឹងចេញនេះនេះបានន័យថាបងប្អូនកូនក្មួយទាំងអស់នៅក្នុងបណ្ដាញ Facebook សូមស្ដាប់ពិនិត្យសង្កេតហើយពិចារណាខ្ញុំយល់ថាខ្ញុំមានចំនួន 100% ថាអំពើដែលបុគ្គលម្នាក់ម្នាក់បានធ្វើល្អទទួលផលល្អអាក្រក់ទទួលផលអាក្រក់យើងមើលតាស៊ីសវណ្ថាចោះអាស្អីចម្រើនអីស្អីហ្នឹងឃើញបងប្អូនខ្មួយចោះតដល់ណាអស់ហើយឡើយអ្នកឯងបានលេខសិស្សជីសមែន507ប៉ិនបើយើងមើលមែនណាដែកចាដែកទេវិលបានតអ្នកឯងមានសាំងចាក់សាំងវាហើយសួរនៅស្រុកខ្មែរដែរបើទៅណា
បានត្រឹមតែអស្ចារ្យយ៉ាងច្រើនតែមួយឆ្នាំចប់កំពង់សោមអង្គរស្អីណោះអង្គរវត្តណែសៀមរាបអង្គរវត្តរតនគិរីមណ្ឌលគិរីឃើញនេះថ្មីនោះថ្មីយ៉ាងណោះប៉ិនក្រោយមកគេចេញមកទៀតអាប្រហែលឆ្នាំមុន507ទេលើក្រោយទៀតគេចេញអា950អា507ហ្នឹងចតបាត់ទេនេះមិនមែនជាកត្តាសំខាន់មិនមែនជាតម្លៃសម្រាប់មនុស្សទេអ្វីដែលជាតម្លៃរបស់មនុស្សគឺគេឈ្មោះទង្វើដែលបងប្អូនធ្វើត្រឹមត្រូវប្រកបដោយយុត្តិធម៌ការយកចិត្តទុកដាក់លះបង់ទៅលើជាតិមាតុភូមិសង្គមក្រុមគួសារជាតិរបស់ឯងនេះហើយជាតម្លៃងាប់ទៅដល់ណាក៏នៅតែគេចារឹកឈ្មោះទុកឲ្យដែរយ៉ាងណាមិញសប្តាហ៍ថ្ងៃយើងឮហ่ะណែស្អីអ្ហ៎អង្គឃ្លាំងមឿងបើនៅកម្ពុជាក្រោមលោកតាខឿនសុយស្អីសុយបាទណែនេះសើនអីសើនអីណាអរគេខ្ញុំភ្លេចឈ្មោះគាត់ទៅមកថ្មីថ្មីហ្នឹងបាទអូស្អីទៀតអញ្ញាស្អីអីផ្សេងផ្សេងអញ្ញាផ្សេងច្រើនណាបើខ្ញុំអង្គុយគិតមើលតាមសភើហ្នឹងបាទមើលឃើញដល់មកនិយាយអញ្ចឹងខ្ញុំរកនឹកឃើញនេះវាមានក៏ប៉ុន្តែការតស៊ូការលះបង់ការធ្វើនយោបាយប្រជាពិភពរបស់សម្ដេចសៀនុដែលត្រូវបានប្រជាពលរដ្ឋខ្មែរទាំងឪគេឪខ្ញុំតាគេតាខ្ញុំប្រសិទ្ធនាមថាសម្ដេចឪសម្ដេចឪទៅណាសម្ដេចឪនេះនេះផលដែលយើងបានទទួលពីសម្ដេចឪខ្មែរស្លាប់ជាង3លានណាភាពវេទនាទឹកភ្នែកខ្មែរហូររហូតដល់សប្តាហ៍នេះសម្ដេចឪនេះបណ្ដាលមកពីខ្មែរយើងមានជំនឿខ្វះការពិចារណាត្រង់ហ្នឹងដែលខ្ញុំសម្រេចចិត្តថាខ្ញុំមិនមែនជាអ្នកដឹកនាំខ្ញុំជាអ្នកដើរតាមគេប៉ុន្តែខ្ញុំមិនមែនជាគេនោះទេមានន័យថាអ្នកណាចង់ដឹកនាំខ្ញុំនិយាយមកត្រឹមត្រូវល្អខ្ញុំជឿបានដោយគណៈកម្មការសង្គ្រោះជាតិចឹងអូខេខ្ញុំដើរតាមប៉ុន្តែខ្ញុំមិនចូលជាសមាជិកខ្ញុំមិនចូលជាស្អីសកម្មជនឯណាមួយទេពួកអ្វីណែឯងនិយាយណែឯងនិយាយឲ្យខ្ញុំដើរតាមខ្ញុំមើលឃើញទេខ្ញុំត្រូវដើរតាមប៉ុន្តែដំណើរទៅមុខទៀតទៅនោះបើណែឯងនាំខ្ញុំទៅចូលមាត់ខ្លាចូលខ្ញុំនាំខ្ញុំដើរទៅជាន់បាឡានាំខ្ញុំទៅចោះភក់ចោះជ្រំណូអត់ទៅទេខ្ញុំទៅកន្លែងផ្លូវផ្សេងទៀតហើយគណៈបកសង្គ្រោះទៀតពីនោះមកដល់នេះយើងមើលឃើញគ្រោះថ្នាក់ច្រើនណាស់ពីសត្រូវគេប្រើអស់អាលីងហើយច្បាប់ទម្លាប់ផ្សព្វបែបយ៉ាងយើងដឹងយើងឮដល់គ្នាគួរឲ្យអាណិតគួរឲ្យខ្លោចផ្សាយើងដឹងឮដល់គ្នាខ្ញុំមិនដឹងថាទំហំទឹកចិត្តរបស់បងប្អូនប៉ុណ្ណាទេណាការដែលយើងសោកសង្វេងយើងមើលឃើញពីការតស៊ូរបស់លោកសំរងស៊ីយើងមើលឃើញពីការតស៊ូរបស់លោកកម្មសខាខ្ញុំពេលវេលាដែលត្រូវទៅវត្តខ្ញុំអត់ទៅវត្តកើតតើវត្តកើតទេបងប្អូនគិតមកប៉ុន្តែអ្វីដែលខ្ញុំនិយាយបងប្អូនមិនយល់ពីភាសាដែលនិយាយជំរឿអត្តន័យនៃភាសាបងប្អូនអាចចោទខ្ញុំថាខ្ញុំបំរើយួនណាអីជន់ប្រកបយួនប្រកបមកនេះវាទៅអញ្ចឹងប៉ុន្តែវាជាសិទ្ធិរបស់បងប្អូន
អ្វីអ្វីវាស្ថិតនៅការពិតវាស្ថិតនៅលើខ្លួនខ្ញុំផ្ទាល់ខ្ញុំជានរណាខ្ញុំស្គាល់ខ្លួនខ្ញុំច្បាស់ហើយខ្ញុំដឹងថាតើខ្ញុំត្រូវធ្វើអីខ្ញុំដឹងច្បាស់ហើយបានតែខ្ញុំទុកវត្តចោលមួយសាសិនមកមួយរយៈសិនមិនមែនមួយសាទេទុកវត្តមួយរយៈសិនខ្ញុំមកគិតពីរឿងប្រទេសជាតិរបស់ខ្ញុំសិនហើយប្រទេសជាតិរបស់ខ្ញុំដោះស្រាយបានគឺគណៈបកសង្គ្រោះជាតិដែលរៀបចំបង្កើតឡើងដោយលោកសំរងស៊ីនិងលោកកឹមសុខាហើយរាល់ពេលខ្ញុំនិយាយខ្ញុំនិយាយគណៈបកសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិក្នុងចំណោមអ្នកបម្រើគណៈបកដែលមាននិន្នាការពីដើមមកផ្សេងគ្នានោះអ្នកខាងសំរងស៊ីហោះចោទប្រកាន់ខ្ញុំថាអានេះកឹមសុខាហោះខាងកឹមសុខាអានេះសំរងស៊ីអាទី3ថាអានេះយួនប្រកបអូខេបើសិនជាខ្ញុំយកចិត្តទុកដាក់ក្នុងរឿងទាំង3នឹងមកដាក់ខ្លួនហើយយួរបាយទៅវត្តត្រឡប់មកផ្ទះវិញប្រទេសនឹងក៏យកបាត់គេលេខគឺបាត់បន្ទាប់ពីហ្នឹងមកខ្ញុំដើរទៅកន្លែងផ្សេងទៀតគេសួរឯងអ្នកឯងជាណាដែលយើងមិនទាន់ងាប់ហ៎យើងប្រាប់គេថាគេខ្មែរកើតដែរអីក៏ចោលមកទៀតម៉េចឲ្យប្រទេសមួយទាំងមូលគេលេបយកបាត់នេះអោយល់ពីអ្វីដែលមកហឺនងើបឡើងមកមានកត្តាប៉ុណ្ណឹងយកមកយល់បងប្អូនណាសូមឲ្យបងប្អូនយល់ណាហើយក្មួយនេះក្តីក្មួយដតៃទៀតក្តីគឺថាមុននឹងหาមកនិយាយយើងគិតឡើងអស់ណាបងប្អូនជ្រៅណារឿងអស់នេះពីថ្ងៃដែលយើងកើតរហូតដល់ថ្ងៃយើងស្លាប់យើងកសាងនៅអំពើល្អយើងខំរកស៊ីឲ្យមានបានបើយើងគិតខុសតែមកពេចភ្នែកអាក្រនឹងតាកលាស់ម៉ោងនេះលះហាមអញ្ចឹងខ្នងនយោបាយអញ្ចឹងដែរបងប្អូនខំតស៊ូអូវែងឆ្ងាយណាបងប្អូនប្រើភាសាមិនត្រូវតែមួយម៉ាត់អាលីខសអស់លីងនេះឥឡូវយើងមើលពីអាមោកខ្ញុំហៅអាមោកណាដោយសារអីដោយសារភាសាមិនមែនជាភាសាមនុស្សដែលបានរៀនសូត្រទេជាភាសាក្មេងវត្តដេកនៅក្នុងផេះមួយខែមិនតន់ងូតទឹកម្ដងដេកគេហៅអាមោកអាមោកបងប្អូនមិនយល់ពីពាក្យថាអាមោកហ្នឹងវាភាសាអីទៅទេនេះពីដើមមកគេប្រើអាមោកឬក៏អាឡេវអីចឹងទៅឬក៏អាជីមីក្រូតអីចឹងទៅនេះបងប្អូនដែលមានអាយុ70 80ដឹងរឿងហ្នឹងយល់ពីអ្វីដែលខ្ញុំធ្វើការប្រៀបធៀបអាមោកវាមានន័យអញ្ចឹងនេះខ្ញុំប្រើបានសម្រាប់ខ្ញុំប្រើពាក្យរបៀបអាមោកអីចឹងបានមិនបញ្ហាព្រោះខ្ញុំជាពលរដ្ឋសាមញ្ញខ្ញុំដាក់ខ្លួនខ្ញុំទៅដើរអញ្ចឹងខ្នល់ទៅហេនិយាយអញ្ចឹងទៅនេះនិយាយតាមភាសាយើងអញ្ចឹងខ្នល់ទៅប៉ិនបើខ្ញុំចងក្បាត់កទៅអង្គុយនៅក្នុង office មួយជាមួយមន្ត្រីកិច្ចការសម្រាប់ធំដុំទៀតនេះខ្ញុំត្រូវប្រើភាសាខ្ញុំផ្សេងដើរឲ្យតាន់អញ្ចឹងហេឲ្យខ្ញុំចោលមិនព្រោះខ្ញុំមកដល់ស្រុកនេះបាក់ដៃទៅទេការកកើតរៀបចំមកពីអញ្ចើមខ្នល់មកដល់ថ្ងៃនេះហើយខ្ញុំមើលឃើញបានជោគជ័យត្រង់ថាយើងចេះដាក់ខ្លួនបើសិនជាឱកាសឲ្យផលមកយើងនៅពេលដែលយើងដើរអញ្ចើមខ្នល់អូខេប៉ុន្តែនៅពេលដែលយើងបានប៉ុណ្ណឹងហើយហើយយើងឡើងទៅពាក់ក្បាត់កហើយយើងត្រូវយកភាសាពាក់ក្បាត់កមកប៉ុន្តែអាមោកឡើងនាយករដ្ឋមន្ត្រីបើនាយករដ្ឋមន្ត្រីត្រឹមតា3អាណត្តិក៏ខ្ញុំមិនប្រកាន់ដែរវារយៈពេល15ឆ្នាំប៉ុណ្ណេះ5អាណត្តិ25ឆ្នាំហើយភាសានិយាយចឹងមកឲ្យខ្ញុំថាមិនឲ្យខ្ញុំដាក់ងារទេ
វាអត់មានជាភាសាបណ្ឌិតជាភាសាអច្ឆបណ្ឌិតក្រោយមកទៀតមកវាជាភាសាអាមោកបើយើងគិតទៅរឿងឡានវិញបានខ្ញុំនិយាយថាវាមានមិនមែន Lexus វាមិនមែនអីណា BMW វាមិនមែន Mercedes វាមិនមែន Toyota Camry ទេវាអា Corolla ហើយអា Corolla បែងចែកអា Corolla ទៀតនេះអា Corolla ឆ្នាំ83 Corolla 83ហើយចកោតស្ដាំទៀតមកបងឃើញមើលនេះដែលខ្ញុំមើលគឺខ្ញុំសិក្សាអស់បងប្អូនមើលអស់ពីលក្ខណៈសពបែបយ៉ាងបានយើងបង្កើតជាភាសាចេញមកព្រោះភាសាគ្រោះថ្នាក់ណាណាអើគិតតែមែនតើមានរឿងអីទៀតនិយាយយើងមើលអាខូរ៉ូឡាអាម៉ូឬក៏អាអាចបណ្ឌិតនិយាយយោយូយូទៅអាអ្នកនៅខាងមុខគេលេងផ្ទះដៃអញ្ចឹងបែរទៅក្រោយសុំឲ្យអាអ្នកអង្គក្រោយផ្ទះដៃហើយក៏ប្រើពាក្យថាយើងមិនត្រូវធ្វើឆ្កែតបាក់ឆ្អឹងគេទេបាក់ឆ្អឹងនេះគឺវែងមកទេណាដឹងគាត់ថាឲ្យអាណាទេបងប្អូនគិតមើលដឹងគាត់ថាឲ្យអាណាទេគាត់ថាគាត់ថាបែរក្រោយយើងបរណភាពយើងមានសិទ្ធិសេរីភាពយើងមានលទ្ធភាពយើងមិនត្រូវតាំងខ្លួនធ្វើជាឆ្កែដើម្បីទទួលផលតូចមួយទេដែលគេទម្លាក់មកហ្នឹងគាត់បែរទៅពួកអាក្រោយក្រោយហ្នឹងគាត់ចង់និយាយពួកហែងអន់មកធ្វើឆ្កែអញដែលអញឲ្យផ្ទះមកល្វែងនៅដែលអញឲ្យអំណាចពាក់ផ្កាយមួយផ្កាយពីរហ្នឹងទៅដើម្បីឲ្យទៅផ្ទះដៃពីក្រោយអញហ្នឹងហ្នឹងបានប៉ណ្ណឹងមកធ្វើឆ្កែឲ្យគាត់ដល់មែនទេបងប្អូនហ្នឹងហើយក្នុងនេះមិញហ្នឹងខ្ញុំមើលឃើញណែអាខោនហ្នឹងហើយមានមួយទៀតក្នុងគ្នារបស់គាត់ហ្នឹងឈ្មោះស្អីទេណែក៏បានយករឿងខ្ញុំទៅនិយាយដែរប៉ុន្តែខ្ញុំគ្មានពេលនឹងយកមកបង្ហាញបងប្អូនទេនាងនឹងឈ្មោះស្អីទេក្មេងទេនាងនៅក្មេងមិនតាន់អីណែអូខេណែមិនឃើញទេបងប្អូនកុំឲ្យខាតពេលបងប្អូនហើយវាដាច់អដែងចាក់ប្រធានផងមានអីទៀតដែលរឿងត្រូវនិយាយអូខេខ្ញុំនឹងចុះទៅបាទដូចដែលបងប្អូននឹងលើកឡើងមកវាជាគម្រោងរបស់ខ្ញុំប៉ុន្តែខ្ញុំមិនបានមិនទាន់បានប្រកាសប្រាប់ថាខ្ញុំទៅថ្ងៃណាទេដោយមិនទាន់ទិញប្រកាសហោះទេចាំគិតឆ្មាហើយហើយណែខ្ញុំទៅនេះសូមប្រកាសបងប្អូនជាតិខ្មែរប្រទេសទាំងឡាយក្នុងពិភពលោកប្រជាពលរដ្ឋទាំងឡាយក្នុងពិភពលោកខ្ញុំទៅនេះក្នុងករណីមនុស្សធម៌ពំនាំប្រកាសពីចំណែកខ្ញុំខ្លះពីចំណែកសប្បុរសជនខ្លះយកទៅចែកជូនដល់ជនរងគ្រោះនេះបើយើងថាជាជនភៀសខ្លួនមិនទាន់ចំទេប្អូននឹងនិយាយនឹងក៏អត់ទាន់ស្គាល់ថាដូចម្ដេចទៅដែលហៅថាជនភៀសខ្លួនព្រោះគាត់មិនទាន់បានធ្វើការជាមួយ UN ទេណាបើគាត់ធ្វើការជាមួយ UN បានគាត់ដឹងថាដូចម្ដេចទៅដែលហៅថាជនភៀសខ្លួនយើងប្រើពាក្យជនភៀសខ្លួនទៅលើបុគ្គលមួយនោះនេះវាមានក្របខណ្ឌរបស់វាគឺបានបែងចែកណាហើយបើសិនជាប្អូនចង់ដឹងខ្ញុំនឹងជម្រាបជូននេះប្រទេសច្រើនណាស់ក្នុងចន្លោះឆ្នាំ8គុតមកដល់ឆ្នាំ90ណាដែលគេស្ម័គ្រចិត្តទៅយកជនភៀសខ្លួនមកឲ្យរស់នៅស្រុកគេមួយចំនួនបានមកមួយចំនួនអត់បានមកសម័យខ្លួនអត់ដឹងទេអ្នកដែលមិនបានមក
អ្នកដែលទៅសម្ភាសធ្លាក់ណាចោទទៅលើការសម្ភាសការប៉ះពួកការប្រឡាផ្សេងផ្សេងប៉ុន្តែឲ្យយល់ថាយើងមិនបានបង្ហាញឲ្យគេឃើញថាយើងជាជនភៀសខ្លួនដែលគេមិនយកមកនេះសូមឲ្យយល់បងប្អូនចង់ដឹងខ្ញុំនឹងវែកញែករឿងនឹងពន្យល់បង្ហាញឲ្យបានយល់នេះឲ្យយល់ទាំងអស់គ្នាដោយមកនេះទៅដែលហៅថាជនភៀសខ្លួនហើយបើកាលណាយើងជាជនភៀសខ្លួនអង្គការសហប្រជាជាតិត្រូវតែទទួលខុសត្រូវទៅលើជនភៀសខ្លួនពលរដ្ឋមានក្នុងអង្គការជាតិវាមានករណីអានៅ UNHCR នោះមានកាតព្វកិច្ចស៊ីប្រាក់ខែរបស់អង្គការជាតិធ្វើការងារសម្រាប់ជនភៀសខ្លួនប៉ុន្តែមុននឹងគេជួយមុននឹងគេធ្វើមុននឹងគេទទួលស្គាល់យើងបើតតែយើងបង្ហាញពីភាពពិតថាយើងជាជនភៀសខ្លួនហើយដូចក្មួយនឹងនិយាយត្រូវដែរមានជនភៀសខ្លួនណាស្រុកអត់មានការសង្គ្រាមផងអានឹងគាត់ស្គាល់ត្រឹមតែជនភៀសខ្លួនដែលមានសង្គ្រាមជនភៀសខ្លួនដោយសង្គ្រាមជនភៀសខ្លួនដោយសេដ្ឋកិច្ចជនភៀសខ្លួនដែលត្រូវការគៀបសង្កត់ពីសិទ្ធិការរស់នៅនេះចៅទៀតរាប់សឹកមុខនៃជនភៀសខ្លួនក៏អត់ទាន់យល់ទេអូខេទុករឿងដល់គាត់ចុះឲ្យគាត់មានពេលសិក្សាជាថ្មីបើគាត់ចង់ដឹងហើយបើទៅរៀនវាអស់លុយអូខេមកជួបម៉ាក់ហឺនមកម៉ាក់ហឺននឹងបង្រៀនមានសភៅវាគេបានបែងចែកឲ្យអស់ដូចមិនដូចទៅដែលហៅជនភៀសខ្លួនយ៉ាប៉ណ្ណឹងបងប្អូនមានរឿងមួយដែលខ្ញុំត្រូវបានមានបេសកកម្មមុននឹងដល់ថ្ងៃគ្រីស្មាស់នេះជម្រាបបងប្អូននៅថាកូម៉ាឬក៏បងប្អូននៅសៀរ៉ូណាអូខេខ្ញុំនិយាយប៉ណ្ណឹងចុះខ្ញុំនឹងទៅចូលរួមបងប្អូនជាមួយបងប្អូននៅអាទិត្យក្រោយនេះហើយរឿងដែលសំខាន់នោះមិនមែនជារឿងរបស់គណៈបកផ្សងគ្រោះជាតិដែលខ្ញុំទៅជួបមកក្មួយកូនលោកកម្មថានោះព្រោះខ្ញុំបានជួបហើយថ្មីថ្មីទេយើងបាននិយាយគ្នាយើងបានយល់ចិត្តយល់ថ្លើមអ្នកអស់ហើយអ្វីដែលយើងត្រូវធ្វើវានៅស្ថិតនៅក្នុងដំណើរក្នុងបន្ទាត់ដែលយើងបាននិយាយគ្នាហើយអត់មានអីណែចាក់ចេញពីបន្ទាត់ដែលយើងបានពិភាក្សាគ្នាទេប៉ុន្តែខ្ញុំនឹកបងប្អូនខ្ញុំមិនថាកូនក្មួយថាកូនក្មួយក៏បានដែរបងប្អូនណាដែលបានស្គាល់ខ្ញុំពី50ឆ្នាំមុន50ឆ្នាំមុនគឺបងប្អូនដែលរស់នៅពីណូណូហ្វីនីសណាពីកំពង់ស្កៅកបោខ្វែកជ្រួយនឹងងួនត្រំអូជីកបោះមេឃអំពិលចុងកាលសំរោងអូស្មាច់បន្ទាយឆ្មាអូខេជាពិសេសបំផុតខ្ញុំដឹងថាបងប្អូនដែលមកពីចុងកាលភាកច្រើនជាក្រុមគ្រួសាររបស់ណែលោកតាបេណាលោកតាបេដំណឹងថាគាត់បានចូលអនិច្ចកម្មទៅហើយប៉ុន្តែមានក្រុមគ្រួសារកូនចៅគាត់នឹងមាននៅច្រើនដែរនៅនតាកូម៉ាហើយខ្ញុំដឹងយូរដែរហើយប៉ុន្តែខ្ញុំអត់មានពេលទៅបងប្អូនរវល់ពីរឿងអាម៉ោដល់ដបងភ្លៀបដៃទៅទេហ្នឹងណាធ្វើខ្ញុំគេនោះគឺថាតាំងពីកាត់ស្មៅរាស់ស្លឹកឈើធ្វើការតាមខំផានីផងសៅអាទិត្យខ្ញុំគ្មានសម្រាកទេឥឡូវខ្ញុំមកកកើរូបរាងរហូតដល់មកដល់យកមានអេភ័យព្រួយទៀតហើយណា
ខ្ញុំទៅឯណាក៏បានដែរហើយមិនស្នើសុំជំនួយពីបងប្អូនណាទាំងអស់ពួកខ្ញុំយល់ថាបងប្អូននៅមានកាតព្វកិច្ចច្រើនណាស់នេះរីឯខ្ញុំនេះបានដោះស្រាយរួចរាល់អស់ហើយខ្ញុំអាចមានមធ្យោបាយនេះបងប្អូនប៉ុន្តែខ្ញុំទៅនឹងចង់ទៅជួបបងប្អូនកូនក្មួយព្រៃបិទ្ធតែលោកតាបែកគាត់ស្លាប់ទៅហើយប៉ុន្តែខ្ញុំឯងនឹងគាត់មានអនុស្សាវរីយ៍ច្រើនណាស់ណានៅអូជីបាទច្រើនណាស់នៅក្នុងភូមិចុងកាលហ្នឹងក្នុងប្រទេសកម្ពុជាទាំងមូលខ្ញុំដើរអស់អនុស្សាវរីយ៍ដែលខ្ញុំបំភ្លេចមិនបានគឺអូជីហ្នឹងឯងបាទអូជីចុងកាលហ្នឹងណាខ្ញុំនៅតែចាំអញ្ចឹងខ្ញុំស្រឡាញ់ណាប៉ុន្តែឥឡូវនោះបងប្អូនអើយខ្ញុំទៅមិនដឹងគេបែរមុខទៅឯណាអស់ហើយទេមើលមិនយល់មើលមិនដឹងទេដើមផ្ចឹករាប់លានដើមនៅភូមិ7នេះ7%ជាងខ្ញុំទៅរកមកដើមមិនឃើញទេប៉ុន្តែសំណាងល្អពេលដែលខ្ញុំទៅអាដីណែ DC មានក្មួយណាមកជួបខ្ញុំខ្ញុំរកឃើញមិត្តភក្តិមួយដែលរស់នៅនឹងមួយខ្ញុំណាវានៅតែសះសប្ដាហ៍ប៉ុន្តែវាដូរឈ្មោះវាហើយឈ្មោះដើមរបស់វាឈ្មោះព្រៀបសារិនក្រោយមកវាឥឡូវនេះវាដូរឈ្មោះវាទៅជាអាតាំងឆានតាំងឆាននេះតាំងឆានឬតាំងឆានអញ្ចឹងដែរយេអូខេហើយមិនដឹងយ៉ាងម៉េចវាដូរឈ្មោះទៅអញ្ចឹងដែរហើយវាជាប្អូនថ្លៃរបស់ Marshall Lonnor យេវាពូមកខ្ញុំវានៅរស់ដែរហើយវាក៏មិនទាន់លើកើដែរប៉ិនសុខភាពវាទន់ខ្សោយហើយនេះវាប្អូនខ្ញុំប៉ិនវាចូលក្នុងប្រមោះចុងជាមួយគ្នាអីចឹងទៅមិនទាន់បានជួបគ្នាទេប៉ិនគេរៀបរាប់មកឲ្យទេលីហ្វូនមកតាក់តងគ្នាទៅឲ្យប្រវត្តិអីផ្សេងផ្សេងហោហាអនុស្សាវរីយ៍នេះនោះខ្លះមកគាត់ថាអូអាហ្នឹងអាហ្នឹងនៅរស់ទៅថារវាចេតរយហើយមាននៅរស់ដែរអញ្ចឹងខ្ញុំនៅសល់2នាក់ដែរក្នុងចំណោមមនុស្ស140នេះនេះមានអីហើយណែបាទមានតែប៉ុណ្្នឹងទេបើសិនតែខ្ញុំមានពេលវេលាគ្រប់គ្រាន់ខ្ញុំនឹងបង្ហោះដំណើរទៅជួបបងប្អូននៅ Seattle នេះជាពិសេសចង់ជួបស្រីសអេស្រីស្រអីស្រីម៉ៅតើស្រីម៉ៅជំរាបសួរស្រីម៉ៅណាបើមានឱកាសល្អអ៊ំនឹងណែទៅជួបក្មួយទីនោះនឹងបងប្អូនញាតិមិត្តផ្សេងផ្សេងទៀតខ្ញុំមិនអាចរាប់ឈ្មោះបានទេច្រើនពេកបងប្អូនណាខ្ញុំជួបទៀតវាដូចជាខ្ញុំដើរលេងហ្នឹងដែរពេលខ្ញុំដើរលេងហើយមិនបានទៅវត្តទេបងប្អូនប៉ុន្តែតើតាក៏ម៉ាងទៅវត្តនេះទៅវត្តចាស់វត្តចាស់ហ្នឹងមុខមិនទៅចុះបើមកវត្តថ្មីទៀតហ្នឹងទៅយ៉ាងណាទៅនេះបងប្អូនខ្មែរនៅស្រុកខ្មែរយើងមកឯនេះហ្នឹងថ្មីបិទតែយើងមកបានដៃទេប៉ុន្តែយើងបានរួបរวมគ្នាស្រឡាញ់គ្នារួមគំនិតគ្នាបង្កើតបានជាវត្តជាវាគ្រប់ទីកន្លែងឲ្យខ្មែរយើងគោរពនៅសាសនាព្រះពុទ្ធដែលជាមរតកពីដូនតាយើងមកសូមអរអរឲ្យមើលឃើញក៏ប៉ុន្តែផ្ទុយទៅវិញយើងមើលស្រុកខ្មែរគេបង្កើតវត្តដែរគេបង្កើតសាលារៀនដែរមន្ទីរពេទ្យដែរឈ្មោះហ៊ុនសែនសាលារៀនហ៊ុនសែនមន្ទីរពេទ្យហ៊ុនសែនវត្តហ៊ុនសែនប៉ុន្តែលុយវាជាប្រត់បោកចុយម៉ែបោកហាអំសៀននេះហើយមានពេលខ្លះចង់និយាយមកណាតាណាកុំលៀតឲ្យអស់ពេកណាលាក់លាក់ខ្លះទៅខ្ញុំនៅរមានថ្ងៃទៀតខ្ញុំទៅហើយណាបើនិយាយអញ្ចឹងមកខ្ញុំឈប់ដែរប៉ិនប្រមនិយាយមកសោះនៅតែមើងហ្មងអូខេប៉ុណ្្នឹងចុះបងប្អូនខ្ញុំទៅទីណាទីណាខ្ញុំអង្វរកសុំ
បងប្អូនជួយយ៉ាងប៉ណ្ណេះទេធ្វើមិនកុំឲ្យមានមនុស្សមករំលោភខ្ញុំបាទខ្ញុំភ័យខ្លាចគេរំលោភខ្ញុំនិយាយត្រង់អូខេមានរឿងមួយទៀតនៅឃើញបន្តិចមកមានគេប្រាប់ខ្ញុំថាប្អូនណាឈុនឈួនសេរីសុខុមអញ្ចឹងហ៎ស្អីឈុំសេរីសុខុមពីថ្ងៃមុនដែលខ្ញុំបានណាលើកឃ្លីបគាត់យកមកបង្ហាញបងប្អូននៅភាសាវោហារស័ព្ទរបស់គាត់ខ្ញុំយល់ថាគាត់មិនបានគិតវែងឆ្ងាយហើយគាត់ខឹងស្អីហោហែមកក៏វាជ្រួលជ្រួលទៅខ្ញុំហ្នឹងក៏បាននិយាយសម្រាយសម្រួលមកប្អូនហើយឈប់ទៅយេខ្មែរដូចគ្នាទេយើងជេរគាត់ដូចជេរខ្លួនយើងដែរព្រោះយើងវានៅក្នុងអាចកំបាំងទាំងអស់ខ្ញុំជាមនុស្សម្នាក់ដែលមានដែលនៅក្នុងធុងហើយក្របចិត្តបងប្អូននេះទាំងអស់គ្នាក៏ចឹងជារបស់មួយនៅក្នុងធុងដែលក្របចិត្តដើម្បីឲ្យដឹងការពិតថាតើក្នុងធុងនឹងមានអីវាតោះបងប្អូនដើរទៅបើកធុងហ្នឹងបានបងប្អូនដឹងក្នុងធុងនឹងវាជាស្អីត្រង់ហ្នឹងឯងដែលខ្ញុំទៅផ្ទះជេមសុកនេះគាត់បានអញ្ជើញខ្ញុំនេះទិញសបត់កប៉ាល់ហើយណាខ្ញុំថាណូអត់ទេខ្ញុំមានលទ្ធភាពធ្វើខ្លួនខ្ញុំមិនក៏ខ្ញុំត្រូវការឲ្យគាត់ចេញខ្ញុំពួកខ្ញុំចង់ដឹងដែរខ្ញុំចង់ទៅបើកគម្របធុងមើលទៅបើកខួរក្បាលគាត់ហ្នឹងខ្ញុំមើលខួរក្បាលគាត់នឹងវា damage ឬមួយក៏ខួរក្បាលធម្មតាខ្ញុំមើលដល់អត់មានឃើញអីផងអត់មានឃើញអា surgery ពីកាលណាហើយអត់មានជាមនុស្សដូចតែខ្ញុំអញ្ចឹងដែរណាខ្ញុំមានជំនឿទៅអញ្ចឹងអញ្ចឹងបានថាបើយើងចេះតែមានជំនឿដូចអាដែងចៅខ្ញុំឆ្នាំទៅនេះក្នុងការចូលឆ្នាំចិនណាចៅខ្ញុំអីខ្ញុំនោះវាមានជាប់ជាតិខ្សែនោះវាជាចៅចិនអីចឹងដែរញ៉ាដូនតាខាងអូវវានោះគេធ្វើខ្សែនេះទៅនាំទៅកន្លែងពហិយគេអញ្ចឹងនោះខ្ញុំមកចៅទៅជាមួយដែរក៏ទៅមិនទៅគេលោតអាម៉ុងសាយនោះអាចៅខ្ញុំវាយំវាខ្លាចវាភ័យវាឃើញអាម៉ុងសាយភ្នែកធំធំដោយរូបខ្លាជាចកោមធ្វើអីចឹងមកហើយខ្ញុំជាលួងពន្យល់វាហើយអាចៅអាយុ5 6ឆ្នាំហ្នឹងណាមកអោប្រខ្ញុំវាភ័យវាខ្លាចខ្ញុំថា no it's not like that it's a fake វា no not fake it's real ដូចខ្ញុំមិនដឹងរកមធ្យោបាយអីមិនហើយខ្ញុំជាសិក្សាមើលថាអូដោយសារវាក្មេងវាមិនយល់ឲ្យអស់សេចក្តីអ្វីដែលយើងឲ្យឧទាហរណ៍ក៏ប៉ុន្តែបងប្អូនដែលកំពុងតែមើលខ្ញុំឡាយនេះយើងធំធំហើយយើងចាប់អារម្មណ៍ពីរឿងវាសនានៃប្រទេសជាតិហើយបានជាបងប្អូនចាប់អារម្មណ៍នៅក្នុងសង្គម Facebook ដូច្នេះមុននឹងបងប្អូនមានជំនឿទៅលើបុគ្គលណាមួយថាអ្នកនោះជាអ្នកណាបងប្អូនត្រូវតែស្វែងយល់ត្រូវតែធ្វើការរិះរោមជ្ឈបាយទៅបើកអាគម្របហ្នឹងឲ្យដឹងថាក្នុងធុងមានអីដោយចៅខ្ញុំមិញខ្ញុំបញ្យល់ថាអាហ្នឹងវាហ្វេកទេវាជាកដាស់ហ្នឹងតាដែលវាមានមូវមែនណាវាមានចលនាហ្នឹងគឺអាមនុស្សដែលវាលាក់ខ្លួននៅក្រោមពោះអីណែខ្លាហ្នឹងឃើញទេអាមួយវាកាន់អាក្បាលយកចឹងទៅទីងទួងទៅភ្នែកក្រិងក្លងទៅអាមួយទៅទល់អាខ្លួនហ្នឹងឲ្យខ្ពស់មកធ្វើយីយកកតុយបក់បែកអីចឹងមកឃើញទេបាននេះវាគេហៅថាខ្លាក្រដាហើយដូចរឿងនេះអញ្ចឹងដែរដើម្បីឲ្យដឹងការពិតថាវាស្អីយើងគួរខ្លាចឬយើងមិនគួរខ្លាចវាតោះយើងពិនិត្យឲ្យបានល្អតាមមធ្យោបាយដែលយើងអាចធ្វើទៅបានញ៉ាបងប្អូនឲ្យយល់នេះយ៉ាងណាមិញយើងមើលរឿងនាំនេះខ្លាចពោះវែកយើងខ្លាចច្បាស់បើឃើញពោះវែករត់ដែរខ្ញុំអញ្ចឹងដែរឃើញពោះវែកខ្ញុំរត់ដែរប៉ិនខ្ញុំឃើញតាមអាដែងនៅ Facebook ខ្លះនេះភាកច្រើនពួក
ួកឥណ្ឌាណាវាយកពោះពោះវែងមកឲ្យរមមកថើបមកអោបមករឹតអីណាហើយនេះចាទាំងអស់នេះវាសុទ្ធតែជារូបភាពមួយឲ្យយើងត្រិះរិះពិចារណាស្វែងរកហេតុផលមុននឹងយើងដាក់ជំនឿពួកអាជំនឿនេះកាលណាយើងជឿខុសយើងខុសមកជីវិតដោយពជាប្រដ្ឋខ្មែរដែលមានជំនឿទៅលើស៊ីអនុអញ្ចឹងនេះត្រឡប់មកវិញអដែលជឿថាខ្ញុំនិយាយអដែលដែលដូចអៀកំស្រេងណាដោយសារអាជំនឿខ្វះការពិចារណាណាស់ហើយជំនឿងប់ជំនឿងល់ជំនឿអត់មានដកខ្លួនរួចដល់ថាអស់ជាង3លានគេដេញចេញពីផ្ទះបានទទួលពាក្យពីម្នាក់ដែលយើងមានជំនឿវិញយួនអាកពើហឹមបាយបាយកូនចៅលីហើយហឹមកូនចៅនៅចោះនេះនៅក្រោមដើមឈើព្រៃភ្នំក្រំថ្មឬក៏រត់ទៅនៅក្រៅប្រទេសធ្វើខ្ញុំគេទៅឪលីហើយហើយដឹងណាយួនអាកពើហឹមហួសពេលហួសពេលអស់ហើយហើយយើងមើលចុះលទ្ធផលទង្វើដែលគាត់បានធ្វើយើងមើលអនាគតកូនសពថ្ងៃដែលបានផលពីទង្វើរបស់ឪខ្ញុំឲ្យងាយអាមួយនោះឈ្មោះវាអាផ្លោកអាបោកអាផ្លោកអាបោកហើយមានមនុស្សរាប់រយទៅទៀតទៅឲ្យកសោបធ្វើឆ្កែបងប្អូនគិតមើលបានថាម្ដងហើយម្ដងទៀតអំពីនាមអង្វកបងប្អូនសង្កេតពិចារណាមុននឹងហាមាត់ថាឬក៏សម្រាប់ចិត្តដាក់ជំនឿវាគ្រោះថ្នាក់ធំណាស់បើសិនជាយើងមានជំនឿខ្វះការពិចារណាបានដល់អន់ហើយសូមប្រកាសទៀតអត់មានត្រូវការពីបងប្អូនទេណាបងប្អូនចាប់អារម្មណ៍បងប្អូនមកមើលទៅហ្វ្រីខ្ញុំដែលធ្វើទៅនេះអត់មានបានផលអីមកដែរណាបើបងប្អូនមិនមើលទាំងអស់គ្នាខ្ញុំចប់ខ្ញុំបានបាយយួរបាយទៅវត្តធ្វើបន់មិនចឹងទេបងប្អូនមានតែប៉ុណ្្នឹងទេណាយកទៅគិតណាអូខេអត់មានអីទេសូមជូនពរដល់បងប្អូនកូនខ្មួយទាំងអស់ដែលកំពុងឡាយមកនេះណាកំពុងមើលខ្ញុំឡាយនេះបានប្រកបដោយសេចក្តីសុខណារុងរឿងហើយនឹងមានជ័យជំនះសុខភាពអីសោះបែបយ៉ាងខ្ញុំអត់ទាន់បានទៅវត្តធ្វើអាចារ្យវាដូចនេះអត់ចេះទេពាក្យហ្នឹងចេះមិនគ្រប់គ្រាន់ទេមិនបរុសស្ដាប់ទេមិនដូចអ្នកដែលគេមានមុខរបរជាអាចារ្យដែលគេដាក់សាអេក្នុងកប៉ៅជាប់រហូតនោះណាអាហ្នឹងគេអូច្បាស់លាស់ហ្មងបើគេបើកមុខរបរវិញដូចនៅពេជ្រនិលហ្នឹងអាចារ្យនៅពេជ្រនិលចេកមួយស្និតគេលក់បានដល់ទៅ30ដងនេះបងប្អូនស្គាល់ពេជ្រនិលទេទៅស្រុកខ្មែរចុះរពងសោមនោះនៅពេជ្រនិលគេឈប់ទិញចេកហ្នឹងនេះសាចេកមួយស្និតគេលក់បានដល់30អ្នក30ដងអូខេអត់ចេះទេសរុបសេចក្តីទៅសុំឲ្យបានសុខសប្បាយទាំងអស់គ្នាមួយម៉ាត់ប៉ុណ្្នឹងចុះបាទសុំលាហើយជួបគ្នាថ្ងៃក្រោយទៀតអូខេសូមអរគុណជាតិខែមរាត្រូវការ
រូបអ្នកទៀតហើព្រោះជាតិខែមរាត្រូវការត្រូវការរូបអ្នកទៀតហើអោកុលបុត្រអើយតាអ្នកភ្លេចហើឬពងសាវតាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងរឿងអង្គកាន់កាន់ដោយជីវយើងសាមគ្គីសើបដាយើងរុងរឿងអង្គកាន់កាន់ដោយជីវយើងសាមគ្គីកុំមើលមកនាំគ្នាយើងត្រូវកាពីពូចពងជាតិសាសនាឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មី